បាទ hello បងប្អូនបាទថ្ងៃនេះរៀបធ្វើលូបលេងបាទយកលូបនៅក្នុងកម្មវិធីមានស្រាប់បាទយកមកធ្វើលេងលេងបាទដឹងថាព្រោះមិនព្រោះទេជារៀបទៅបាទព្រោះលូបបើគេមានស្រាប់ទេអញ្ចឹងរីករាយជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទតែជួយឲ្យយោបល់ផងតើវាយ៉ាងម៉េចដែរបាទអញ្ចឹងអូខេ let's go Four, two, three.